លោក ਐ មចានមេកការ៉ាសង្ឃឹមថាសហរដ្ឋអាមេរិកនឹងបន្តជឿជ្រុំជ្រែងដល់អាស៊ានតាមរយៈក្រមព្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានដែលបានដាល់ទូននយោបាយយ៉ាងសំខាន់ក្នុងការជំរុញនិងលើកកម្ពស់សកម្មភាពធុរកិច្ចពាណិជ្ជកម្មនិងការវិនិយោគរវាងអាស៊ានអាមេរិកដើម្បីធ្វើយ៉ាងណាឲ្យជនមានពិការភាពទទួលបានបានក្នុងការរស់នៅដោយឯករាជ្យនិងចូលរួមយ៉ាងពេញលេញក្នុងសតទិភាពនៃជីវិត ដំណើរដ៏ខ្វងខ្វួតលោកជាសុមេធីរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាលោកអែមចាន់មេក្រារដ្ឋលេខាធិការក្រសួងសង្គមគិច្ចថ្លែងយ៉ាងដូចនេះក្នុងកិច្ចសន្ទនាជាន់ខ្ពស់អាស៊ានអាមេរិកស្ដីពីពិការភាពអភិវឌ្ឍបរិយាប័នពិការភាពនិងភាពជាដៃគូក្រោយឆ្នាំ2025នាថ្ងៃអង្គារទី10ខែតុលាឆ្នាំ2023នៅទីក្រុងម៉ាកាសាប្រទេសឥណ្ឌូនេស៊ីលោកអែមចាន់មេក្រាបានលើកឡើងថា កម um to ្ព <travaille> uh, ុជាសង្គមថាសាររដ្ឋអាមេរិកនឹងផ្ដល់ការគាំទ្រក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបៃតងនិងធម្មពលក៏កើតឡើងវិញដើម្បីលើកកម្ពស់កํานានប្រកបដោយចេរភាពនៅក្នុងតំបន់អាស៊ានពិសេសសម្រាប់ជនមានពិការភាពនិងផ្ដល់ការបណ្ដុះបណ្ដាលសម្រាប់អ្នកពាក់ព័ន្ធលើបញ្ហាលទ្ធភាពប្រើប្រាស់ដែលប្រឈមមុខតំណឹងជនមានពិការភាពលោកបានបញ្ជាក់ថាការលើកកម្ពស់ទម្រង់ជំនួយនិងជំនួយសំស្្រោបផ្សេងទៀតដល់ជនមានពិការភាពដើម្បីធានាការទទួលបានព័ត៌មានគឺពិតជាមានការចាំបាច់ ការលើកកំពស់ការប្រោរប្រាសបច្ច័យកវិជាពលរាមៀននិងដំណ្នាក់តំណងថ្មីថ្មីរួមទាំងប្រព័ន្ធអ៊ីនធឺណិតដែលជនមានពិការភាពទទួលបានក្នុងការប្រោរប្រាសនេះពេលបច្ចុប្បន្នគឺជាការឆ្លើយតបយ៉ាងសំខាន់ក្នុងការឈានទៅសម្រេចឲ្យកាន់តែបាននៅដំណើរការអភិវឌ្ឍប្រកបដោយបរិយាប័នជាពិសេសកិច្ចខិតខំប្រឹងប្រែងបងការអេចិរិយជីវភាពសង្គមសេដ្ឋកិច្ចសម្រាប់ជនមានពិការភាពទន្ទឹមនឹងនេះដែរលោកបានលើកឡើងថា ការគាំទ្រក្នុងការចូលរួមរបស់សារដ្ឋអាមេរិកនៅក្នុងដំណើរការនៃការកសាងសហគមន៍អាស៊ានសម្រាប់វិស័យពីការរៀបភាពពិតជាមានសារៈសំខាន់ជាពិសេសក្នុងបរិការនៃការជំរុញការស្តារអាស៊ានឡើងវិញចេញពីវិបត្តិនៃជំងឺ Covid-19 ការពង្រឹងបរិយាប័ន្នដែលជាទិសសំរេចបាននៃសិទ្ធិជនមានពិការភាពបានពេញលេញដោយការបដោតលើកិច្ចខិតខំប្រឹងប្រែងលើកំពួការបងកលក្ខណៈងាយស្រួលដល់ជនមានពិការភាពដែលអាចប្រើប្រាស់បាននៅហេដ្ឋារចនាសម្ព័ន្ធមជ្ឈបាយដឹកជញ្ជូននិងបច្ចេកវិទ្យាប្រកបដោយបរិយាប័ន្នចំពោះជនមានពិការភាពក៏ដូចជាសក្ដានុពលភាពចំពោះកិច្ចសហប្រតិបត្តិការអាស៊ានអាមេរិកនៅក្នុងវិស័យទាំងនេះរដ្ឋលេខាធិការរូបនេះរំពេងថា កិច្ចសនន្ទនាជាន់ខ្ពស់អាស៊ាន-អាមេរិកស្តីពីសិទ្ធិជនមានពិការភាពនាថ្ងៃនេះនឹងមានការផ្លាស់ប្តូរមតិយោបល់ល្អៗនិងជាជាថារួមគ្នាធ្វើនឹងអាចនាំមកនូវលទ្ធផលជាក់ស្តែងសម្រាប់ការពង្រឹងបន្ថែមនូវចំណងមិត្តភាពអាស៊ាន-អាមេរិកក្នុងរយៈពេលជាច្រើនឆ្នាំទៅមុខដើម្បីសម្ដេចបាននូវសក្តានុពលចំពោះកិច្ចសហប្រតិបត្តិការអាស៊ាន-អាមេរិកនៅក្នុងវិស័យសង្គមសេដ្ឋកិច្ចពិសេសផ្តោតទៅលើពិការភាពខ្ញុំហ៊ុនសេរីវត្ត EAC ភ្នំពេញ